ពិសដាគណៈវិស័យសំណងនិងអចលនៈទ្រព្យកំពុងរីកចម្រើនកម្ពុជានៅតែប្រឈមនឹងបញ្ហាកង្វះធនធានមនុស្សក្នុងវិស័យនេះពលគឺខ្វះខាតទាំងពលកម្មទាំងអ្នកឯកទេសបញ្ហានេះបានធ្វើឲ្យមានការប្រកួតប្រជែងគ្នាខ្លាំងរវាងក្រុមហ៊ុនក្នុងការស្វែងរកកម្លាំងពលកម្មនិងអ្នកជំនាញនៅក្នុងវិស័យនេះ បាទសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍ពិស្ដារបស់កញ្ញាចេងមេងជូជុំវិញរឿងនេះនៅការដ្ឋានសំណង់ខុនដូមួយកន្លែងកំពុះជាង20ជាន់តាមបណ្ដោយផ្លូវប៉ាស្ទ័រនីតិក្រុងភ្នំពេញកម្មករសំណង់ប្រមាណជាង50នាក់កំពុងសម្រាកពេលថ្ងៃត្រង់ក្រោយពីបំពេញការងារតាំងពីព្រឹកមកកំពុងឈរទិញភេសជ្ជៈលក់តាមរទេះដែលឈប់នៅមុខការដ្ឋានមេការសំណង់ម្នាក់ដែលមានរហាសនាមថាការ5 បានឆ្លើយតបនឹងការសាកសួររបស់អ្នកយកព័ត៌មានវិទ្យុអេស៊ីសេរីថាការរដ្ឋានសំណងរបស់លោកមិនខ្វះខាតកម្មករនោះទេរឿងបញ្ហាហ្នឹងវាអត់ស្អុយបាក់ប៉ុន្មានលោកអីកម្មករវាច្រើនគាត់អត់ស្អុយនឹងការងារធ្វើគាត់មកសុំធ្វើតែម្ដងតែលោកថាកម្ពុជាសំណងអត់ស្អុយវាច្រើនពេកតែប្រទេសកម្ពុជាមិនស្អុយទេហើយស្អុយខ្វះខាតអីស្អុយទេសំណងពលកម្មរបស់ខ្ញុំមានតែច្រើនពេកព្រោះអី ការថាញ៉ាំវិញតូចដែរហើយកម្លាំងវាការប្រាំបានឲ្យដឹងដែរថាកម្មករសំណង់នៅការដ្ឋានលោកសិតសឹងតែជាកម្លាំងពលកម្មខ្មែរលើកលែងតែជាងធ្វើពុំប៉ុណ្ណោះដែលជាកម្មករវៀតណាមខាងខ្ញុំខ្មែរទាំងអស់ប៉ុន្តែខាងពុំខាងវៀតណាមខ្មែរទាំងពុំខ្មែរយើងជាច្រើនគាត់អត់ទៅជំនាញបាទ លោកភិបាលកម្លាំងពលកម្មវៀតណាមនេះខ្មែរមកមកតាមជាជំនាញបើគុណភាពខាងគាត់និយាយរំគាត់ធ្វើធ្វើយកជាអាជីពមកថាខាងកម្មជាយើងគាត់ធ្វើជាងការគាត់ប្រើស្រុកធ្វើខ្សែធ្វើចកាយទៅគាត់មិនទៅនៅជាប់លត់ហើយការងារគាត់រៀងធ្លាក់ដៃដែរមេការសំណងរូបនេះបញ្ជាក់ថាក្នុងពេលស្វែងរកកម្លាំងកម្មករម្ដងម្ដងលោកតែងតែបិទប្រកាសនៅតាមការដ្ឋាននិងពេលខ្លះកម្មករមកតាមគ្នា ផ្ទុយពីការលើកឡើងរបស់ការប្រាំដែលថាលោកមិនជួបប្រទះបញ្ហាប្រឈមក្នុងការស្វែងរកកម្លាំងពលកម្មនោះអ្នកមើលការគម្រោងសាងសង់ម្នាក់ទៀតលោកវណ្ណារៀបរាប់ថាកន្លងមកលោកតែងតែជួបការលំបាកក្នុងការស្វែងរកកម្មករសំណងឲ្យមកធ្វើការក្នុងគម្រោងសាងសង់នីមួយៗដែលលោកទទួលបានលោកវណ្ណាបញ្ជាក់ថាដោយសារតែមានបញ្ហាលំបាកក្នុងការស្វែងរកកម្មករសំណងលោកតែងតែប្រគល់កិច្ចការស្វែងរកកម្លាំងកម្មករនេះទៅដល់មេការសំណងព្រោះថាមេការសំណងអាចគៀងគរកម
cứ đa sao bằng hai trăm nạn sọc tới bà tê chất khang. Mùa hai đó này cứ cao là đa sao ra thăm bà thịt bà ôn mà lúc chân tới cao khang phí. Lúc là chân tới cao này sẽ là tình bộ lạc. Tình bộ lạc này chạy cái tí thái tiết. Nghe đại miên trầm này riêng còn bà ẩm tích. Cứ phụ thế nóm hiểu ra tờ thái kê miên cùng đất ấy thì tôi tha chân này của đất ấy thì tôi cứ kê ai tất nhiên là bà tập hiếp tới cơ cao đất thái. Tại nẹ đại kê ủ xa kê trong bà ở khuôn khu ấy nó cứ kê miên mà tập hiếp cho chất riêng thái phía xa kê ai tới rồi đấy. Lúc lực làng đại thả ca đại ca mà co chỉ trả ơn tới thua ca xâm non nơi bà tệ đọc tấy. Cứ đòi xa cam có mùi chùm luôn ban chú bà tế bọc đi sao ạc rõ, nơi bê đài phụ kê thua ca chỉ cam có xâm nón nơi Campuchia, đôi chứ ca mừng tựa tuôn ban bạc cầm ráy chị đàm. Bọn bạn lối tức gửi đòi xa nèo nghiên miên ở này, nghiên phu mà đẹp vừa tiên sư mà anh xin làm môn hắn quật vừa bằng đồng bày, quật vừa ở đây đó mùi, trăm ơn đồ lá, bê đài quật ở tìa lối kì dô bập lưu hồn quật tình tiền, trong xóa cho bạn một bèn thả tham kê thì. Ai lấy thamay thamay mình sẽ ra bỏ mật sẽ như mình nè. Cứ còn đồ hỏi kia, bị lần đọc mới kia áo ấy thế nè. Từ trong khối lưu nó bị đọc mới kia áo ấy là đặc mình. Thả nó có chiếc bài nhà đã công bác bộ lạc từ ọt bán đôi to kia chứ mà đứa rốt được bài nhà công bác cầm lăng bộ lạc cam không bị sai xâm nó. Càng nẹ miên trùm niên nâng nẹ mình miên trùm niên. Bàn khai chơi bài nhà bảo chôm thông muối xâm rạp cổng hôn viện yốc không bị sai xâm nó nâng ạ cho là nạ trọp nơi Campuchia. Chiếc đánh nông chủng nụ bị phía xa rồi viên cổng hôn viên yốc mươi chủng nguồn chi môi cổ xung phẹt bóng ca bị phê thamay thamay nít. Đồng nàng cổng hôn viên yốc bồ rây bênh hụt, lục thay chỉ hụt, ban lực làng thả ca ạ nụ vật cùng rôn sang xong rồi bọc bồ rây nít. Tăng chú bà tên nâng bánh hà còn bác hát thôn thiên mần núp, tăng bạc đi mán, tăng côn nụp hiệp. คือช่วยเอาทางสำนักนั้นมีเตรียมปฏิบัติการ
ហើយក៏អត់ទៀតមានផ្នែកខាងនៃហៅការយ៉ាឡៃបុគ្គលិកការយ៉ាឡៃដែលមានសញ្ញាបត្រដែលមានហៅការវត្តសាលានោះគឺមានកង្វះខាតដែរជំនាញមួយចំនួនគឺយើងអត់មានទេអញ្ចឹងយើងប្រើប្រាស់ជំនាញតែមកពីក្រៅដើម្បីជួយយើងប៉ុន្តែយើងព្យាយាមធ្វើយ៉ាងម៉េចប្រើប្រាស់ជំនាញក្នុងស្រុកដើម្បីជួយក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនខ្មែរយើងក៏ប៉ុន្តែម្ដងនេះយើងក៏មានកង្វះខាតនៃការពិសាករខាងការពិសេសក្រសួងគ្រប់គ
ការងារដល់កម្មករជាង100,000នាក់នៅទូទាំងប្រទេសហើយក្នុងនោះជាង40,000នាក់ប្រមូលផ្ដុំនៅរាជធានីភ្នំពេញក្នុងឆ្នាំ2014វិស័យនេះបានរួមចំណែកប្រមាណ15%ក្នុងកំណើនសេដ្ឋកិច្ចបរិមាណទឹកប្រាក់វិនិយោគបានកើនឡើងទ្វេដងក្នុងរយៈពេល3ឆ្នាំ ពលគឺការអន្តរជាតិមួយពាន់លានដុល្លារនៅឆ្នាំ2014ទោះបីជាវិស័យសំណង់និងអចលនទ្រព្យមានកំណើនជាលំដាប់ក្តីក៏ពលរដ្ឋកម្ពុជាជាច្រើននៅតែបន្តចំណាក់ស្រុកទៅកាន់ប្រទេសដទៃជាពិសេសប្រទេសថៃខណៈប្រទេសជិតខាងមួយនេះកំពុងខ្វះខាតកម្លាំងពលកម្មហើយប្រទេសថៃមានប្រាក់កម្រៃអបបរមាប្រចាំថ្ងៃ300បាតដែលស្មើនឹង70ដុល្លាររីឯកម្ពុជាមិនទាន់មានគោលនយោបាយប្រាក់កម្រៃអបបរមានៅឡើយ ការដែលកម្ពុជាមិនមានគោលនយោបាយនេះរួមនឹងការមិនមានសហជីពការពារនិងកិច្ចសន្យាការងារផងត្រូវបានអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកកែមលីចាត់ទុកថាជាមូលហេតុចម្បងដែលបណ្ដាលឲ្យកម្លាំងពលកម្មកម្ពុជាហូរទៅប្រទេសដទៃមកពីយើងទេសម្បត្តិហ្នឹងมันខ្វះទេការងារมันខ្វះទេកម្លាំងពលកម្មបំជឿយើងមានគោលនយោបាយប្រាក់ខែបរមាមើលបំពេញមកវិញវឹកលើនឹងពីថៃពីម៉ាឡេពីកូរ៉េអីហ្នឹងហើយទីពីរបើយើងបដោយើងមានសហជីពមើលបំមកវិញល
ដោយសារតែមានចំនួនអ្នកមានជំនាញនិងអ្នកមិនមានជំនាញច្រើនលោកថាក្រសួងកំពុងជំរុញឲ្យវិស័យឯកជនបង្កើនការបណ្តុះបណ្តាលធនធានមនុស្សសម្រាប់វិស័យនេះ ចំពោះវិស័យអចលនទ្រព្យវិញលោករស់សាលីនពន្យល់ថាជំនាញឯកទេសមួយចំនួនដែលវិស័យនេះត្រូវការគឺនៅថ្មីសម្រាប់កម្ពុជាខណៈសមត្ថភាពរបស់អ្នកបណ្តុះបណ្តាលក៏នៅមានកម្រិតនៅឡើយការបណ្តុះបណ្តាលលើវិស័យអចលនទ្រព្យនេះជារួមទៅនៅកម្ពុជាយើងមានការបណ្តុះបណ្តាលទៅជួយដាក់យើងចាប់ផ្តើមមកមានការបង្រៀនប៉ុន្តែដោយសារគ្រូយើងមិនទាន់បានទាន់ហើយយើងទាមទារឲ្យមានគ្រូពីបរទេសនិងគ្រូក្នុងស្រុកមួយចំនួន ប៉ុន្តែឲ្យឆ្លោយទៅនឹងអ្វីដែលជាតម្រូវការនៃចំណេះជំនាញខាងអត្រាទ្រព្យនៅខ្វះទៅឡើយដោយសារនៅក្នុងវិស័យចំណេះទ្រព្យនេះជាវិស័យមួយដែលមានចំនួនមួយដែលច្រើនណាស់ក្នុងឆមាសទី1នៃឆ្នាំ2015កម្ពុជាទទួលបានគម្រោងវិនិយោគជាង9000ដុល្លារវិស័យសំណងនេះបានក្លាយជាវិស័យដ៏សំខាន់មួយដែលរួមចំណែក 8%នៃផលិតផលក្នុងស្រុកសរុបនៅឆ្នាំ2014កំណើនវិនិយោគនៅក្នុងវិស័យនេះក៏បានរួមចំណែកបង្កើនប្រាក់ចំណូលដល់កម្មករសំណងដែររបាយការណ៍របស់ធនាគារ ANZ Royal ចេញផ្សាយនៅដើមឆ្នាំ2015បង្ហាញថាកម្មករសំណងដែលមានជំនាញទទួលបានប្រាក់កម្រៃជាមធ្យមប្រមាណ8ដុល្លារក្នុងមួយថ្ងៃឯកម្មករមិនមានជំនាញរកបានប្រមាណ6ដុល្លារក្នុងមួយថ្ងៃនាងខ្ញុំជេងនីជូ Virtue Azizi Rey ភ្នំពេញ